ចុះតែតាទិហេតលន់នល់ដែរចាប់ពីសាក់5ចុះមកក្រោមចាប់ពីថ្ងៃ17មេសាហូតដល់ទៅទទួលការណែនាំនៅភ្នំត្រែលពីឈ្មោះសោមលេខាតំបន់13នោះរួចសួរថាក្រោយមកទៀតតើលោកមានការកត់សម្គាល់ការប្រព្រឹត្តយ៉ាងយ៉ាងម៉េចដែរចំពោះអតីតទិហេតលន់នល់ទាំងសាក់ពីសាក់1រហូតដល់សាក់5ហើយនឹងអ្នកដែលពីឋានន្តរៈសាក់ពីចាប់ពីសាក់5ឬក៏លើសពីសាក់5ឡើងទៅតើលោកដែលជួបព្រឹត្តិការណ៍នឹងដែរទីបាទសូមទូកម្មជ្ជជំរាបជូនមុនធ
ក្នុងរបបនឹងខុសពីអ្វីដែលបានបញ្ជាក់នៅក្នុងឯកសារនិងខុសពីអ្វីដែលតមុកបាននិយាយបាទដែលយើងបានបញ្ជាក់គ្នារួចហើយពីខាងលើបាញ់មិញនេះលោកតមុកបាននិយាយថាមិនអោយប៉ះពាល់អីចឹងណាហើយបន្តក្រោយមកគឺមានពាក្យមួយដែលលោកបាននិយាយថាអ្វីដែលកើតឡើងនៅក្នុងរបបនឹងខុសពីអ្វីដែលបានមានបញ្ជាក់នៅក្នុងឯកសារនិងខុសពីអ្វីដែលតមុកបាននិយាយថា ចង់លោកចង់មានន័យថាម៉េចលើពាក្យឃ្លៀដែលប្រយោគដែលលោកប្រើពាក្យនេះនៅក្នុងឯកសារដែលលោកផ្ដល់កិច្ចសម្ភារជាមួយនឹងខាងកិច្ចសម្ភារជាមួយនឹងមជ្ឈមណ្ឌលឯកសារកម្ពុជាខ្ញុំសូមធ្វើការជម្រាបជូនអ្វីដែលខ្ញុំបានលើកឡើងបញ្ជាក់ នៅក្នុងឯកសារដែលខ្ញុំបានជម្រាបនោះក្រោយពីក្រោយពីតមុកនិយាយអញ្ចឹងហើយហើយដែលខ្ញុំទទួលឃើញឯកសារនៅពាក់ចុងឆ្នាំ1977ឃើញឯកសារនិយាយថាមាន គេបែងចែកក្នុងឯកសារមានប្រជាជនពេញសិទ្ធិវិជាជនត្រៀមជាជនផ្ញើក្នុងនេះចំណុចមួយឯចំណុចមួយទៀតខ្ញុំឃើញនៅពេល79ខ្ញុំរត់ចូលមកដល់ស្រុកទេខ្ញុំក៏បានឃើញនៅស្រុកសាមកក់មានគេហៅកន្លែងក្រាំងកាចាន់បាទមានការឃើញ លលាប្រតែមនុស្សដែលមានទុកនៅទីនោះអញ្ចឹងចំណិចនឹងហើយដែលខ្ញុំបានធ្វើការបញ្ជាក់ជំរាបនឹងទៅម្ចាស់សំណួរសំភារខ្ញុំអ្វីដែលខ្ញុំបាននិយាយនេះគឺខុសប្លែកពីតាមកបានប្រាប់បាទនេះជាយោបល់របស់ខ្ញុំដែលបាននិយាយពេលនោះគឺខ្ញុំជាសេចក្តីអារម្មណ៍គឺបានយល់យ៉ាងនេះបាទសូមអរយោបល់ បាទអរគុណហើយបន្ទាប់ពីកិច្ចប្រជុំនៅភ្នំត្រែលនេះតើគេបានផ្សព្វផ្សាយនឹងអនុវត្តនៅការស្ដីណែនាំដែលធ្វើអធិស្ឋានដោយលេខាតំបន់13ឈ្មោះសោមយ៉ាងម៉េចដែរនៅកន្លែងនៃលោករស់នៅតើកិច្ចប្រជុំផ្សេងទៀតមានពាក់ព័ន្ធជាមួយនឹងថ្នាក់ក្រោមនៃការផ្សព្វផ្សាយគោលនយោបាយនេះដែរឬទេ បាទសូមធ្វើការជម្រាបបញ្ជាក់ជូនដល់ត្រឡប់មកមូលដ្ឋានវិញពេលនោះនៅក្នុងឃុំជើងចងបានផ្សព្វផ្សាយតាមរយៈមិភូមិតែដល់ពេលខ្ញុំត្រឡប់ខ្ញុំចូលនៅគៀនស្វាយខ្ញុំក៏បានធ្វើការផ្សព្វផ្សាយតាមរយៈប្រជុំមិភូមិផងដែរបាទសូមអរយោបល់បាទកិច្ចនេះ បាទអរគុណហើយបន្ទាប់ពីកិច្ចប្រជុំនេះទៅគឺយើងចង់មានការពិភាក្សាជាមួយលោកនៅប្រធានបទមួយទៀតដែលពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំផ្សេងគ្នាទីកន្លែងផ្សេងគ្នាមួយទៀតគឺកិច្ចប្រជុំនៅទីរួមខេត្តតាកែវសំណួរសួរថាតើលោកធ្លាប់បានចូលរួមនៅក្នុងកិច្ចប្រជុំមួយនៅទីរួមខេត្តតាកែវ ដែលកិច្ចប្រជុំនោះមានការដាក់ចេញនៅការណែនាំអំពីការប្រព្រឹត្តលើអតីតអ្នករដ្ឋការនៃរបបលន់នល់ដែរឬទេក្រោយថ្ងៃ 17 មេសាឆ្នាំ 1975 បាទក្រោយថ្ងៃ 17 មេសាឆ្នាំ 1975 ការប្រជុំនៅទីក្រុងតាកែវបាទ នៅក្រុងតាកែវនោះគឺខ្ញុំបានទៅចូលរួមតែការលើកពេលនោះបត់អតិសញ្ញាណពេលនោះគឺមានចាស់សោមដល់បងសោមដល់ដែលហើយការលើកឡើងគឺតម្រង់ទស្សនៈគឺគ្រាន់តែធ្វើម៉េចបង្កបង្កើតផលឲ្យប្រមូលកម្លាំងអត់មានលើកគោលការណ៍ពីរឿងការដោះស្រាយជីវិតទាហានអី និយាយលើកគោលការណ៍និយាយតទៀតអត់ទេបាទប្រកាសផ្សព្វផ្សាយនេះគឺផ្សព្វផ្សាយតាមមូលដ្ឋានរួចហើយការនៅភ្នំត្រែលនោះ
ក៏នៅពេលនោះគឺអត់មានបាននិយាយអីទេទេនៅប្រជុំនៅតកែនៅក្រុងតកែនោះផ្សារតកែនោះបាទសូមអស់យោបល់បាទអរគុណហើយតាមការចងចាំរបស់លោកលោកការប្រជុំនៅជុំនៅទីរួមខេត្តតកែនឹងជាមួយនឹងប្រជុំរំត្រែលនឹងប្រជុំណាធ្វើមុនប្រជុំមួយណាធ្វើក្រោយ Bạn nhằm xong thưa các bạn trẻ trên việc chún ca bởi chung nấu tích trong tạc kèo nữ cư nông trái thơ môn nấu nông cọc khán đậm bón đậm bay tay đầy lại đó là bởi chung nấu trong tạc kèo nữ cư bởi chung khói nhóm mờ rô nấu sọc kiên xoay không có phong xoay hơi bê nước kia tầm mốc bạc bán anh chương phùm tâu khúc phùm phía miên khai cập bớt កម្មាបានមកពីកពតមកពីតំបន់25និងតំបន់13បាទចូលរួមទៅពេលនោះបាទសូមអរយោបល់បាទអរគុណហើយលោកអាចបញ្ជាក់បានដែរទេទីតាំងច្បាស់លាស់នៃកិច្ចប្រជុំដែលប្រជុំនៅទីរួមខេត្តតកែវនឹងទីកន្លែងណាមួយនៃទីរួមខេត្តតកែវដែលលោកបានដឹងតើលោកអាចបញ្ជាក់បានដែរទេច្បាស់លាស់ថាចំណុចណាមួយនៃទីរួមខេត្តតកែវដែលមានកិច្ចប្រជុំ ដែលមានការចូលក្រុមអធិបតីភាពរបស់តំបន់ដែលតំបន់អញ្ជើញនៃគមាភិបាលសំខាន់សំខាន់ទាំងអស់តាំងពីឃុំរហូតដល់ថ្នាក់តំបន់3តំបន់ចំណុះឲ្យភូមិភាគនិរដីចូលរួមប្រជុំនាពេលនេះបាទសូមធ្វើការបញ្ជាក់ការប្រជុំពេលនេះគឺនៅផ្សារចាស់ហ្មងបាទ ខេត្តតកែវហ្នឹងកន្លែងផ្សារហ្មងផ្សារលក់ត្រីបាទទីកន្លែងលក់ត្រីលក់នេះហ្មងផ្សារចាស់ឥឡូវនេះគឺការប្រជុំនេះគឺនៅកណ្ដាលផ្សារហ្នឹងហ្មងបាទនៅក្នុងផ្សារហ្នឹងតែម្ដងបាទហើយការប្រជុំពេលហ្នឹងមានកងជាប់កម្មាភិបាលឃុំហើយនិងផ្នែកស្រុកបាទទាំង3តំបន់ហ្នឹងតំបន់23បាទសូមអស់យោបល់ បាទអរគុណអរគុណណាស់ហើយអញ្ចឹងលោកធ្វើដំណើរកាលនោះធ្វើដំណើរទៅចូលរួមកិច្ចប្រជុំទៅតាមមធ្យោបាយអីអំពីតាំងពីគៀនស្វាយរហូតដល់ទៅខេត្តតកែវវាមានរយៈពេលចម្ងាយផ្លូវឆ្ងាយណាស់តែលោកធ្វើដំណើរតាមមធ្យោបាយអីទៅទៅប្រជុំចូលរួមប្រជុំហើយចំណាយពេលវេលាប្រហែលប៉ុន្មានបាទសូមជួយកម្មបញ្ជាក់ធ្វើការធ្វើដំណើរពេលនោះគឺទៅតាមឡាន បាទហើយរយៈពេល3ថ្ងៃរយៈកាល3ថ្ងៃបាទអរគុណហើយតាមលោកចងចាំថាកិច្ចប្រជុំហ្នឹងគឺប្រព្រឹត្តទៅនៅពេលណាដែរសំមិនលោកថាក្រោយពេលប្រជុំនៅភ្នំត្រែលប៉ុន្តែយើងចង់ដឹងបើពេលវេលាសំស្របដែលតាមដែលលោកចងចាំថា នៅអំឡុងពេលប្រហែលជាខែណាដែរនៅក្នុងឆ្នាំណាក្នុងឆ្នាំ75ឬក៏នៅក្នុងឆ្នាំ76របស់ខែណាឬក៏រដូវណាដែលលោកចងចាំបាទសូមធ្វើការបញ្ជាក់ជំរាបជូនកាលទៅប្រជុំនៅតកែវនោះក្នុងរយៈកាលឆ្នាំ1976តែដូចជាមុនចូលឆ្នាំឬក៏ ក្រោយចូលឆ្នាំនេះខ្ញុំខែ6ខែ7បាទសូមជំរាបជូនក្នុងនោះក៏មានពួកស្រែអំបិលក៏មកប្រជុំនៅនឹងដែរបាទកងទ័ពហើយមន្ត្រីហើយកម្មាភិបាលឃុំស្រុកបាទតាមមកប្រជុំនោះគឺរយៈកាល3ថ្ងៃបាទសូមអស់យោបល់បាទ បាទអរគុណហើយគណៈអធិបតីដែលបានចូលរួមនៅក្នុងកិច្ចប្រជុំដែលលោកបានលើកឡើងមិញនៅប្រជុំនៅក្នុងទីរួមខេត្តតកែត្រង់ចំណុចផ្សារផ្សារចាស់នោះនៅក្នុងធឿននឹងផ្សារចាស់នោះក្រុមអធិបតីភាពរបស់នានាខ្លះទៅថ្នាក់កម្មាភិបាលជាន់ខ្ពស់ដែលដឹកនាំកិច្ចប្រជុំ
បាទសូមជួយកម្មជ្ជាជំរាបជូនកិច្ចប្រជុំដឹកនាំពេលនោះគឺមានផ្នែកយោធាគឺតាបិតហើយនឹងបងសោមអេតាមុកគាត់គ្រាន់តែមានតួនាទីមានមុខពេលនោះបាទដល់ពេល 3 ថ្ងៃបានចាប់ធ្វើជីវទោសបាទ 3នាក់ នឹងបានមានចមុកនៅនឹងផងដែរតែក៏អត់មានលើបបត្តិទេសនាមឯកសារអីទេការសរុបចុងក្រោយគឺមានគាត់គាត់រលឹកឡើងបញ្ជាក់មានចមុកមកនឹងបាទសូមអស់យោបល់បាទអរគុណហើយសមាជិកដែលចូលរួមមិញហ្នឹងបើតាមតាំងពីស្រែអំបិលតាមថ្នាក់ឃុំរហូតដល់ថ្នាក់ស្រុកក៏មកបានថ្នាក់ស្រុករហូតដល់ថ្នាក់ តំបន់ទាំងបីតំបន់សរុបទៅតាមលោកប្រមាណមើលប៉ាន់ស្មានមើលប្រហែលប្រមាណមនុស្សដែលប្រមាណដែរចូលរួមនៅក្នុងសមាជិកសមាជិកានៃកិច្ចប្រជុំនោះតើមានចំនួនប្រហែលប្រមាណដែរបាទសូមធ្វើការបញ្ជាក់ជំរាបជូនពេលនោះប្រមាណជាប្រហែល 300 នាក់ពីព្រមមានរយៈកងវរៈរណាតូចកងរយកង5 ហើយនឹងកម្មការប្រឃុំស្រុកខេត្តស្រែអំបិលក៏ផ្នែកខាងក្រុមស្រែអំបិលហ្នឹងបាទកងផលិតនៅស្រែអំបិលបាទសរុបមកប្រហែលជា 300 ប៉ុណ្ណឹងសូមអរយោបល់ បាទអរគុណហើយយើងសួរមួយទៀតឥឡូវលោកបានបញ្ជាក់ខ្លះហើយប៉ុន្តែយើងចង់ដឹងឲ្យកាន់តែច្បាស់លាស់អំពីប្រធានបទឬក៏បញ្ហាសំខាន់ដែលគេបានលើកឡើងនៅក្នុងកិច្ចប្រជុំពិភាក្សានៅពេលនោះជាការបទអធិស្សនីមឬក៏ជាបញ្ហាដែលសមាជិកសមាជិកាដែលគេដាក់ឲ្យពិភាក្សាគ្នានៅក្នុងកិច្ចប្រជុំរយៈពេល 3 ថ្ងៃនោះថាតើបញ្ហាដែលសំខាន់សំខាន់ហ្នឹងបញ្ហាអ្វីខ្លះទៅ បាទសូមជួយកម្មជ្ជាការចងចាំរបស់ខ្ញុំពេលនោះគឺការលើកឡើងបញ្ជាក់បទអតិសនីមគឺលើកឡើងថាយើងចប់សង្គ្រាមហើយក្នុងក្របខ័ណ្ឌបដិវត្តន៍ប្រជាជាតិប្រជាធិបតេយ្យឥឡូវនេះចូលក្នុងដំណាក់កាលមួយគឺផ្លូវបត់គឺ ធ្វើបដិវត្តន៍សង្គមនិយមកសាងសង្គមនិយមកសាងប្រទេសការពារប្រទេសដូច្នេះសំខាន់គឺបង្កបង្កើនផលធ្វើម៉េចឲ្យបានមួយហិកតា3តោនដើម្បីកសាងប្រទេសការពារប្រទេសបាទសូម ប្រធានបទដែលបានលើកឡើងបទអធិស្សនីមពេលនោះគឺមានប៉ុណ្ណឹងបាទសូមអរយោបល់មញ្ញិសលើកបានលើកឡើងហើយថាបញ្ហាផ្សេងទៀតពាក់ព័ន្ធជាមួយនឹងការប្រព្រឹត្តគោលនយោបាយប្រព្រឹត្តចំពោះអតីតទាហានរបបរំដំនោះហ្នឹងគឺมันបាននិយាយទីប៉ុន្តែមានព័ត៌មានដែលជាមានសក្តិសិទ្ធិសក្តិកម្មសក្តិសិទ្ធិមួយចំនួនដែលបានដឹងរឿងហ្នឹងគឺបានផ្ដល់ទៅសក្តិកម្មមក គឺថាមានការផ្សព្វផ្សាយនៅគោលនយោបាយនៃការប្រព្រឹត្តចំពោះអតីតទាហានលន់នល់ដែរបញ្ជាក់ឡើងវិញទីមួយថាតើមានលោកច្រឡំទេឬក៏យ៉ាងម៉េចថាតើមានការនិយាយពីបញ្ហាការគោលនយោបាយដែលត្រូវអនុវត្តចំពោះអតីតទាហានលន់នល់ដែរឬទេថាតើហាមឃាត់ឬក៏ មានវិធីសាស្ត្រយ៉ាងម៉េចដូចទៅដៀងគ្នាទៅនឹងភ្នំត្រែលដែរឬទេនៅក្នុងកិច្ចប្រជុំនៅទីស្នើផ្សារចាស់កាលពីពាក់កណ្ដាលឬអំឡុងឆ្នាំពាក់កណ្ដាលខែឆ្នាំ1996ដែលលោកចូលរួមនោះលោករំលឹកការចងចាំចំណុចនេះបន្តិចមើលខ្ញុំសូមធ្វើការបញ្ជាក់ការរំលឹកឡើង ចាំខ្លះមិនបានខ្លះប្រុសពេលនោះតាមមក
got man look long, you got a psalm, you got man look long, just on him some when Jap and Clum sank in Jay's hat. Night gong top. Goon. So my mutton, oh, the gong, rat gong, roy gong, ha. Some to two skulls have built Jay to na. Go young clown to new loop with the chun, my high chun. ពេលដែលយើងបរាជ័យក៏ត្រូវមានជំនឿលើប្រជាជននិងមហាជនហើយក៏បានលើកឡើងបញ្ជាក់និងសង្កត់បន្ថែមថាសមមិត្តត្រូវទទួលស្គាល់ណាមហាជនប្រជាជនមិនមែនសំដៅលើមូលដ្ឋាននោះទេគឺកងទ័ពក្រុមឋានៈដឹកនាំរបស់ខ្លួនអប់រំរបស់ខ្លួនដូចនេះក្នុងឋានៈយើងជាកម្មាភិបាលកងវរៈកងរយកងហាកំចាត់ចោលនូវទស្សនៈមួយពេលដែលឆ្នះគឺអញពេលដែលចាញ់គឺគេសូមកំចាត់ឲ្យអស់ពីជំហររបស់ខ្លួនមកនេះការលើកឡើងខ្ញុំចង់ចាំប៉ុណ្្នឹងឯដោយឡែក ចំពោះសហគមន៍កម្មាភិបាលមូលដ្ឋានក៏លើកឡើងបញ្ជាក់ជំរាបថាទាំងអស់គ្នាពេលនេះកំឡុងត្របាក់ទស្សនៈឲ្យទលាយគឺអត់មាន17អត់មាន18មានឈ្មោះថាមានប្រជាជនចាស់មានប្រជាជនថ្មីទេព្រោះយើងត្រូវការកម្លាំងបង្កបង្កើនផល ធ្វើបដិវត្តសង្គមយើងកសាងសង្គមយើងកសាងប្រទេសការពារប្រទេសក្នុងឋានៈយើងការពារឯករាជ្យសន្តិភាពអភិក្រិតសម្បូររុងរឿងបាទការចងចាំរបស់ខ្ញុំមានប៉ុណ្ណេះសូមអរគុណបង បាទអរគុណហើយយើងសូមមកទៀតសួរថាតើក្រៅពីកិច្ចប្រជុំដែលលោកអះអាងមិញថាប្រហែលជាអំឡុងខែ6ឬខែ7ឆ្នាំ1976ដែលលោកបាននិយាយយើងពងភាសានេះសំរួលសួរថាតើលោកមានដែលចូលរួមប្រជុំនៅទីរួមខេត្តតាកែវដែលមានដឹកនាំក្រុមការដឹកនាំរបស់តាម៉ុកម្ដងណាដែរឬទេឬក៏ច្រើនដងតើទេមុនពេល ប្រជុំដែលលោកលើកឡើងមិញនៅក្នុងខែ6ឬខែ7ឆ្នាំ1976ដែលចូលរួមជាគណៈធិបតីប៉ុន្តែមិននិយាយអីទេដែលអតិថិជនគឺឈ្មោះបិទឈ្មោះសោមតើមុនកិច្ចប្រជុំនេះមានលោកចូលរួមមានដែរមានកិច្ចប្រជុំមួយផ្សេងទៀតមានលក្ខណៈទូលាយពីកម្រិតតំបន់ភូមិភាគមិនថាហៅពីតាពីឃុំពីស្រុកពីតំបន់ ទាំងបីចំណុះឲ្យដៃភូមិភាគនិរដីមកប្រជុំនៅផ្សព្វផ្សាយគោលនយោបាយនៅខេត្តតាកែវដែរទេបាទសូមធ្វើការបញ្ជាក់អ្វីដែលខ្ញុំបានលើកឡើងគឺមានតែម្ដងនឹងទេប្រជុំនៅខេត្តតាកែវសម្រាប់ខ្លួនខ្ញុំផ្ទាល់ដែលបានចូលរួមហើយក្រៅពីនឹងអត់មានដែលបានទៅចូលរួមទៀតទេបាទសូមអរគុណបង អរគុណហើយយើងពិនិត្យមើលប្រតិកម្មកំណត់ហេតុតាមសេចក្ដីកម្មលោកនៅក្នុងឆ្នាំ 2013 លោកបានផ្ដល់ចម្លើយទៅឲ្យអ្នកស៊ើបអង្កេតម្នាក់ទៅពីការិយាល័យថ្នាក់ចក្រមស៊ើបអង្កេត ឯកសារ E3/9455 EON ជាភាសាខ្មែរ 00893277 EON ជាភាសាអង់គ្លេស 00901570 ហើយខ្ញុំមិនមានជាអ៊ីអនជាភាសាបារាំងទីនៅក្នុងការស្ដាប់ចម្លើយនោះលោកបានបញ្ជាក់នៅត្រង់ចម្លើយទី 9 ថាក្រោយឆ្នាំ 1975 មានការប្រជុំម្ដងនៅទីរួមខេត្តតាកែវដោយមានវត្តមានតាម៉ុកចូលរួមហើយឈ្មោះសោមដែលជាគណៈតំបន់ 13 បានធ្វើប្រកាសថាហាមប៉ះពាល់ទីហានរបបលន់នល់ពីសាក់ 1 ដល់សាក់ 5 មិនត្រូវប៉ះពាល់ តើលោកចងចាំដែរទេនេះជាច្បាស់លាស់ជាងនៅអ្វីដែលលោកបានផ្ដល់តក្កកម្មអំបញ្ញមិញនេះ
ហើយការនិយាយហេតុដូចជាមានការទលំទលាយផ្សេងហើយការនិយាយដែលលោកចម្លើយបានផ្ដល់ការពីការឆ្នាំ2013ជាមួយអ្នកស៊ើបអង្កេតគឺលោកនិយាយជាក់លាក់អំពីស្ដីណែនាំរបស់លោកឈ្មោះសោមលេខាគណៈដឹកនាំរបស់ដប3ហាមឃាត់បានប្រកាសថាហាមឃាត់ប៉ះពាល់ទៅហ៊ានលន់នល់ពីសាក់មួយដល់សាក់5មិនត្រូវប៉ះពាល់ទេវាដូចគ្នាទៅនឹងខ្លឹមសារ ដែលគាត់បានផ្សព្វផ្សាយនៅភ្នំត្រែលដែរតែលោកចងចាំចំណុចនេះដែរទេគឺក៏មានការភ័ន្តច្រឡំយ៉ាងម៉េចដែលលោកអបរតិខៃកម្មចុងក្រោយអំបីមិញនេះបាទខ្ញុំធ្វើការបញ្ជាក់ពេលបទឧទាសនាមរបស់គាត់ហ្នឹងក៏ខ្ញុំមានការចងចាំ ប៉ុន្តែតែខ្ញុំមិនបដិសេធទេអ្វីដែលលោកបានលើកឡើងបញ្ជាក់អំបញ្ញមិញនេះព្រោះពេលហ្នឹងខ្លឹមសារពេលហ្នឹងគឺក្រែងខ្ញុំវាមានការភ្លេចភ្លាំងតែចំពោះខ្ញុំមកនៅគៀនស្វាយហើយចិត្តប្រមួយទេដែលបានចូលរួមប្រជុំនៅតកែវនោះបាទហើយចំពោះបងសោមដែលខ្ញុំបានស្ដាប់នោះគឺនៅភ្នំត្រែលក្នុងរង្វង់75បាទការលើកឡើងសូមបញ្ជាក់បន្ថែមបន្តិចបាទសូមអស់យោបល់ បាទចំណុចនេះយើងចង់បញ្ជាក់បន្ថែមបន្តិចដើម្បីឲ្យកាន់តែច្បាស់ធ្វើតើវាមានហេតុការណ៍យ៉ាងម៉េចទៅដែលលោកនាំឲ្យលោកចងចាំច្បាស់លាស់រវាងថាការកំណត់ការហាមប៉ះពាល់ដល់ឬក៏ធ្វើឲ្យភ័យផិតភ័យដល់អតីតរបបលន់នល់ ទិហេនអតីតរបបលន់នល់ពីសាក់1ដល់សាក់5មិនប៉ះពាល់នោះដែលជាសម្ដីរបស់សោមហ្នឹងគឺលោកចាំច្បាស់ឡាស់គឺកំណត់អំពីសាក់1ដល់សាក់5មានព្រឹត្តិការឬក៏ស្ថានភាពយ៉ាងម៉េចដែលលោកចងចាំចំណុចនេះច្បាស់ជាងចំណុចផ្សេងៗទៀត បាទសូមធ្វើការបញ្ជាក់អ្វីដែលខ្ញុំចងចាំនោះ គឺខ្ញុំមានទស្សនៈមួយគឺសាមគ្គីក្នុងរង្វង់រណសិរ្សរួមជាតិកម្ពុជាហើយខ្ញុំបានឃើញនៅក្នុងមូលដ្ឋានពេលនោះដែលមិនជន់រំដោះទូទាំងប្រទេសគឺមានការបែងចែករវាងខាងក្នុងនិងខាងក្រៅឯអ្នកខាងក្រៅខ្ញុំសូមធ្វើការបញ្ជាក់បកស្រាយវិញបន្តិចចុះវាមានកសិករ ហើយក្នុងនោះគេបានបែងចែកថាកសិករក្រកសិករកណ្ដាលថ្នាក់ក្រមកសិករកណ្ដាលជួរទៅអ្វីដែលខ្ញុំបានរួមចលនាជាមួយមហាជនពេលនោះក្រមបដិវត្តន៍ប្រជាជាតិវិជាធិបតេយ្យឃើញថាកសិករទាំងអស់នឹងរួមសកម្មភាពសាមគ្គីដើម្បីបំរើបដិវត្តន៍ដើម្បីបំរើសង្គ្រាម ដូច្នេះចំពោះដែលខ្ញុំចង់ចាំប្រកាសព្រោះខ្ញុំសប្បាយដោយគោលការណ៍លើកឡើងថាពីសាក់មួយចូលសាក់5សាក់5ឡើងចូលសាក់5ចុះមកនោះពីព្រោះក្រែខ្ញុំខ្លាចក្រែងរអែងមានការប៉ះទង្គិចសាច់ឈាមរបស់គេនៅមូលដ្ឋានដែលបានរួមសាច់រួមឈាមរួមការងារទាំងយប់ទាំងថ្ងៃជាមួយនឹងរណសិរ្សជាមួយនឹងបដិវត្តន៍ អញ្ចឹងហើយបានខ្ញុំចងចាំប្រកាសរហូតដល់ថ្ងៃនេះបាទសូមធ្វើការបញ្ជាក់ពីជំហរនិងអារម្មណ៍របស់ខ្ញុំពេលនោះគឺខ្ញុំសប្បាយដោយលឺសូបងសោមបានលើកឡើងបទឧទាសនាមយ៉ាងនេះបាទសូមអស់យោបល់អរគុណអរគុណណាស់សាក់សីហើយសំណួរមួយទៀតចុះមានការពាក់ព័ន្ធជាមួយនឹងអតីតអ្នករដ្ឋការនៃរបបសាធារណរដ្ឋខ្មែរក្រៅពី ទិហេននោះតើនៅក្នុងកិច្ចប្រជុំខែ6ឬខែ7ឆ្នាំ1976តើមានការផ្សព្វផ្សាយអំពីការគោលនយោបាយក្នុងការប្រព្រឹត្តចំពោះអតីតអ្នករដ្ឋការនៃរបបលន់នល់ដែរឬទេបាទខ្ញុំសូមធ្វើការបញ្ជាក់អ្វី ក្នុងរយៈកាលឆ្នាំ76ហើយខ្ញុំសូមអធិស្ឋានផងដែរសូមអភ័យទោសបើខ្ញុំឆ្លើយទៅមិនចំសំណួររបស់លោកស្ទួរក្នុងឆ្នាំ1976ខ្ញុំទៅរស់នៅគៀនស្វាយ
nong thana chili kha khum kupong swai. Away the kim chong cham wo kit. Ku bong kia. Kana dam bun ma pay pram. Ban luk lang. Ban chia head paul. Prap nyom at the kim chong cham wo tung ngay ni. Mean pi pi clear. Pi pa yok the kim much kim chal. Hai the kim kim the kia snap nung chong dung chong yul. Piet mùi mát tụi thập thăm mây sờ làng. Chúng nói cậu lực lớn thăm mây sờ làng. Mùi, mùi tiết piet xa mà kì bị xe, mất tập hiếp bị xe. Chúng nói nâng, ở vây để lưu piet nâng khi nhóm mà đang khlâm xa piet nâng thai dần mạch. Nhưng chẳng nhóm xong mà thiết sai, nhóm xong thì dây ở vây mình tách mà. Piet thập thăm mây sờ làng. Bên nó, bằng chia cả nạn đồng bọn mà phê pram quạt bàn lực lăng bằng chạy chia tốt sẵn nặng bằng chạy vì xa mạt đấy ôi xa mạt mất tầng ốc nâng phê chôn vào chung xoan đập bát và chạm nam nâu khăn nông đồng bọn đọc mà phê pram nâng quạt thạp lựa khăn nông cọp khăn bạc để vọt và chi tiết và thiết thấp ở tay xong kriêm nó căm vào chia ổn đạt lương rồi lốt hơi. Tại sao mà mất trọc đăng tha, đông ngủ ngược, nấu khát nào đọt đài. Đôi ni, chồng nói là dân chấp ở rõm, cục palma ya ghê, rồi bỏ chạc của bọn ẩm rích bùng bên chỗ của bông sông. Hơi cục pal khó, ban tùm lẹ cọp bay, nấu khát xìm riêng thư ở bà bọt đó chỉ vứt cục ma. Nhi chia chậm nay mùi để dân trọc đăng thá tốt bay chân mình chóng cứ chạy cặp bọt àm rích kì miên bầm non từng rưng cầm lăng mùi chùm nguồn đại sạch xoan nâu lưu chất đáy cam phổ chìa nóng gọt rực lãng bình chạy dần ai chậm nay mùi tiết để nhóm chọn đăng chân dốt gọt thá bia xa mà kỳ bị xe, mất là phía bị xe. Đội ní, gọi lực lăng thà, bọn hà mùi tiết, để bạc dương trâu và chôm. Cứ dương cho tôi chơi chừng nhá, ngay đọc bằng bên mẹ xa. Tại Việt Nam, cho tôi đọc bây giờ có nói ngay xàm sắp mẹ xa. Bọn hà ní, dương cho lực cả ta, ai cứ riết mà chả cá luôn thì bằng luôn. Ai lâu nè, dương trâu cho tôi đăng tha, kế tiềm tia chọn ban ở dương cho tôi giọt xa mà kì bị xe, mất cho phía bị xe. Cứ bỏ chia chân tè mùi, bỏ tê tè mùi miền phụng đầy. Ca chọn chăm và nét nhóm có vết chọc, ở vây là nhóm ngon, ở vây là nhóm chọn chết. Chăm là hốt một chỗ ngày nì. Hai bê lúc nhóm cực sắp nông bố tha. Chăm mơ nạ na. Thơ sạc cam mập hiếp. Lốt chân chương nạ na môn. Đôi nì xông o hiệu. Hai. Quát có ban bình chạy tha. Bê nì. Dương chô nông. Bạc để bọt phâu bọt mùi. Cứ dương chọc hai. Bạc để bọt bạc chết bạc chết thơ bạc tay. Dương chôn một thơ. Bạn để vọt sẵn cung này dung. Co sang sẵn cung này dung. Ca phía bạc tê. Co sang bạc tê. Đôi ní bạc đa sẵn mạng bất chẳng ơ. Chia vị thiên là ca. Bạc chốt sẵn nạ ôi trần liê. Cứ ọt miên nạ chá. Ọt miên nạ thamay. Bố cầm lăng chẳng ơ. Nút kê mà nô. Nâu chỉ mua dương hai. Dương trâu xa mà kì thơ mấy cầm ôi kì khai rõ á. Dương trò mô cầm lăng chẳng ôi thích đào bấy bằng co bằng cơn phòl. Chứ được bỏ dương co sang bằng tích. Các đào bấy ca phía bằng tích đào dương biết co sang. Co sang cứ co sang sẽ được cách mùi hạch cá bày tàu. Nhi chiếc dục bó để khi ông bàn tròn trăm không được dạng cá tùy nốt bàn phong ốc dục bó
bạn ở vậy để chăm lược làng đi cứ nấu bê nốt nhóm từ tua kia lấy khác không có phong phái hay miên tại bản này thế bạn sống ở hiệu bò bà ở quân bà ai ជាចុងក្រោយពាក់ព័ន្ធនឹងតេតិននឹងបញ្ហាប្រធានបទនេះយើងចង់ដឹងថាតើលោកមានបងប្រុសម្នាក់ដែលមានតួនាទីនៅក្នុងរបបលន់នល់ហើយដែរទេហើយបើសិនបើមានតើគាត់ឈ្មោះអីហើយការនោះគាត់មានតំណតរៈស័ក្តិឬក៏មានតួនាទីអ្វីនៅក្នុងរបបលន់នល់បាទខ្ញុំសូមធ្វើការបញ្ជាក់ជំរាបជូនខ្ញុំមានបងប្រុសមួយ ឈ្មោះសៅសុំបាទខ្ញុំជំរាបអស់រិទ្ធិចប្រវត្តិរូបកើតក្នុងសកលអ្នកក្រអញ្ចឹងបានរៀនសូត្រមិនតិចមិនទួចចប់ក៏បងប្អូននឹងបងខ្ញុំក៏មកនៅទីក្រុងភ្នំពេញធ្វើកម្មកខាងរោងចក្រចិនតានធ្វើស្បែកជើងហើយពេលនោះ សង្កាត់លេខ6នេះគេត្រូវការជ្រើសរើសបោះឆ្នោតជ្រើសរើសចៅសង្កាត់ដូចនេះបងខ្ញុំហ្នឹងក៏គាត់ចូលរួមចំណែកធ្វើចូលរួមចំណែកជាមួយនឹងចៅសង្កាត់ហ្នឹងក៏ដល់ពេលចៅសង្កាត់ហ្នឹងឈ្មោះអីស៊ូហ៊ីមអីយ៉ាងហ្នឹងខ្ញុំមិនចងចាំទេគាត់ក៏បានធ្វើជាចំណុចលេខ 3 នៅសង្កាត់លេខ 6បាទក្នុងរបបលន់នល់មកចាំងពីសំណន់ស៊ីនុរហូតលន់នល់ទៅក៏គាត់នៅជាប់ចូលចប់សង្គ្រាមនឹងចិត្ត 5បាទសូមអស់យោបល់គឺខ្ញុំមានបងមួយមែនឈ្មោះសៅសុំបាទអរគុណហើយលោកសៅសុំនេះនៅក្រោយថ្ងៃ 17មេសាចិត្ត 5តើគាត់ទៅក្រោយថ្ងៃរំដោះតើគាត់ទៅរស់នៅទីកន្លែងណាលោកចាំដែរទេ បាទសូមធ្វើការបញ្ជាក់ចំពោះបងសៅសុំនេះពេលចប់សង្គ្រាមចិត្ត 5ហ្នឹងគាត់ថាគាត់គេបញ្ជូនទៅជើងមិនដឹងគាត់ដល់ខេត្តកំពង់ធំអញ្ចឹងទៅដល់រយៈកាលប្រហែល2ខែក្រោយមកបានគាត់ធ្វើដំណើរទៅដល់ស្រុកទៅនៅឃុំជើងតងបាទនៅឃុំជើងតងក៏រស់នៅរហូតដល់សប្តាហ៍ថ្ងៃនេះ បច្ចុប្បន្ននេះនៅឃុំនៅឃុំកាខ្នុងក្រុងតាកែវខេត្តតាកែវសូមអស់យោបល់បាទអរគុណហើយក្រោយពីដែលលោកគាត់បងប្រុសរបស់លោកនឹងបានមកដល់ខេត្តតាកែវតើមានព្រឹត្តិការណ៍អ្វីចំពោះជីវិតរបស់គាត់ដែរទេនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងពេលនោះក្រោយពីដែលគាត់មកដល់ ឃុំជើងតងតើមានហេតុការណ៍អ្វីចំពោះគាត់ដែរទេបាទក្រោយគាត់មកដល់ឃុំជើងតងសុំធ្វើការបញ្ជាក់ផ្ទាល់អ្វីទៅដល់ផ្ទះគឺខ្ញុំមិនទាន់បានមកជួបមុខគាត់ផងបាទ អញ្ចឹងលោកមីភូមិហ្នឹងក៏បានទៅជួនគាត់ទៅស្រុកបាទព្រោះគេថាដឹងថាគាត់ហ្នឹងមកពីភ្នំចូលពីភ្នំពេញហើយជារដ្ឋការអញ្ចឹងក៏គេឲ្យទៅរស់នៅតំបន់កន្លែងអប់រំនៅតំបន់24កន្លែងអប់រំនោះបាទហើយខ្ញុំក៏ ធ្វើដំណើរមកមិនស្មានបានជួបទេក្រោយមកក៏ខ្ញុំបានទៅជួបគាត់មួយពេលហើយខ្ញុំក៏ទៅគៀនស្វាយទៅសូមអស់យោបល់បាទប៉ុណ្ណឹងតើលោកមានបានប្រព្រឹត្តអ្វីចំពោះគាត់ដែរទេទើបជួយគាត់ដែរទេទើបគាត់បានរៀនមានជីវិតរហូតដល់សប្តាហ៍ថ្ងៃ តើលោកបានស្វែងរកជំនួយឯណាដើម្បីជួយគាត់ដើម្បីឲ្យគាត់ចាក់ចេញពីមណ្ឌលអប់រំកែប្រែនោះដែរឬទេ
bát nhưng xong thôi cả bạn chạy trên việc chốn chia menu sẽ chết là ná chia bong chia ổn cứ nâu chia miên cầm mà xuất ai cái chôn hàng menu sẽ chết là ná đôi nè ở vây để cái bàn mình chung quất thoát dấu nhưng miên cả chọn slot chẳng có nhóm bàn châu prap chìm riếp dây không chia lịch cái thà slot côn tầm một cho và những quan phá bong nhóm ban một đọt chưa hay khi mình chọn ban chụp quạt phong khi mình chọn ban thực can để nhóm ở rung bởi quạt phong ở chỗ rung không càng nghe xã cò tê ở lâu ní cái ban bình chú một đọt sọc hay bên như vậy không tha mà mình ấy cho thực can bình cho mình ấy tê rồi nhóm bạn đăng hơi đi thế ở ấy thế một bột ấy ôi một bột con quất một rồi nấu thì mua trâu nhóm ôi quất rồi nấu cần lại đậm bòn pi rồi buồn mà cái họ đậm bòn pi rồi buồn mà về lắm chẳng có qua về lúc nhóm bạn thứ ăn là cũng sẽ bàn năng dễ và sống ở hiệu bò bà ông quân hay sầm nô môi bẹp bòn đằng pành hà ni cứ thả tá nằm bên đại lục thì chùa bong bà lục nơi mình đi ở rồng cài prai nữa còn về nút tá miền mình nút đại cập bông tự tua rồng đại cái chập tự ao tự tua cả rồng cài prai sẽ điên khía rồi cả đôi khía nằng bong pro bà lục đại lục mưa khơi những miền chim nuôi trào nhẹ đại rồi tí sầm thu cá bánh chè chìm điệp chún bình nó nhóm ọt bàn châu bình nứt ọt bàn châu ấy tế còn để nhóm bàn châu chuốc nặng cực rộng nó còn lại nó một bóng chên còn là bạp thà xong phá nhớ bóng phong đi cứ bóng nhóm châu một sao xung ở vây khó trâu ấy xong bóng xung ruôn tam còn phó bóng gọt phong mà được quát bồ lực cam mình miên ca bậc hát khăn khá kê và nhóm của anh địch chìm riêng quát bằng năng hái nhóm có chút bóng khá sống bóng xùm ruông xong ạ đây ọt rôm ruông ca nghe chìm môi nâng bụi chì chân kì ai anh châu nhóm có sống lia quát mà vinh mau và bế lăng nhóm ọ hiệp bó biến cho bản năng ấy bà ăn ban chuột du phong thế bà bỏ cả trâu nữa cứ trâu mình ơi cái nạn sọc ấy ăn đằng trâu ăn ơi nạn nạn đằng thế cứ trâu tam rục phiếp kia ai cái chôn của nó phải bồi than cái bọn đầu tiên ngày nè nó có liệt trong một phép chuột con hay mà mong cho bản năng có trở lại một vinh mau hay cả nó trâu đá ăn miếng còn chi thế bà thì chiên trâu trâu nó ngày đấy đầy chết chuyện đọc cái lỗ và chân sống ở hiệu bò bà ở quân nát hay mày mày nít lúc thà bàn sông vì gì không hay gì không thà ơi quạt chạy tránh hay từ lúc nào cái này mùi đây là xóm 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 núa trong xu hình chạy tí thà ta khói bên đây kia chạp chun từ là ở rung cài prai bó sọc nâng nâng bên đây lúc từ sông gì không nâng ta quạt trong này dạp bếp hai phòng mát từ cái đó lên có thể chạy bí là ở rộng cài phải một vĩnh bạc xong thư ca trình điệp chốn cứ ở vậy bên lúc nhóm có một kiện xoái đó là bên lúc nhóm tốt là lọc từ vinh chất phẩm buôn ý xó có trạm nhóm thật đó chất phẩm buôn nóng đáy bạn có chênh bí cả lại nắng lúc này dạ ca rập nam đấy bị chết bấm chết trám tôi như chết bấm bốn mà bạn có bàn tranh bị cái lại nhân cầu pi thanh nát tôi để ti cầm đất chuyển tục ti bay tất cả để vào môi cầm phun pin bong nó bắt lục nó ta lục đăng thà quật thưa vậy xây chết đại thế ban chi trời tự tu rồng được cả chỗ tự lao rung cai prai là hồ đập pin mười là bỏ cam bị chìm gì thập tay bát kim ớt bát đằng đi cả
อดบานจีซัวก็อดบานซัวไอ้ดังแต่จะจบเลยใบมาสมอหิบอลบ่าอกุนอกุนลูกสะใสให้ไอ้เรื่องนี้ยังใบโจลดาวิธีนบัตมวยทำไมเทียดคือระบบอาหารในขนมภูมิพิเนรได้ให้ขยมจังซัวจำนวนลูกมวยจำนวนอันปีระบบอาหารในขนมภูมิพิเนรได้ในขนมสักไข่กำบัดลูกจะพูมกองจนได้ตลาดกระปูลกาปีไข่กะกระดาชนำมาปอนประมวลในจัตบปีปอนดับพรำโรบานเยธาในขนมชนำมาปอนมวลในจัตบมวยประเจียจนกระปงสวายจะตัวระบบอาหารมวยปิลอังกอปีคัมรวมจะมวยหนึ่งปูดดำใบจะไปย้อยดอนเนี่ยแตงไล่ได้เหมือนยุลลงปีปัญหาขนาดตรงเงินนี่ตาลูกไอเป็นยุลบานได้ที่ถ้าปีคัมนึกเวียนในโดยมาได้อุติฮอร์ในลูกดังคือมวยกิโลกรัมสมาประมาณคำตาตาเลือกลางเป็นนั่นคือเป็นแล้วยมในใจจะตัวเต้าคือปุ๊บไอ้หนังกอเอ็มบอบขนมันละปีคำนั่นคือตามระยะยิบโบขนาดสก๊อตกินสไฟนึงจังขยมก็มันได้บานสะสูเป็นประกอบได้เป็นติดตามกิโลขนมมากิโลมาดอกคำจังปีคำมันก็มีสมงนปันนั่งมาจังมวยกิโลนั่งคือสมาดอกคำให้ปีคำนั่งมาในชามวยเพียพรำบอกกันได้วิมวยเพียพรำในมวยกิโลมันเนี้ยบาดปนังเฮียมสมจะตัวยกไอ้หน่าไอ้ระบบนั้นระบบใบหรือก็ระบบองค์ปีคำหนึ่งกิทลังเชียงก็หรือก็ทลังเชียใบจะแมบใจเชียระบบดอกไปเชียจุนขนมเนี่ยสมทุกาบันเจาะเชียงแมบจุนของระบบนั้นคือปีคำนั้นคือดักขนมจะร่วมบาดพกเป็นแล้วหอบรวมไอเจ้าในใจชาปีคำนั่นคืออังกอการในน้อมเป็นนั่นบาทสมอหยบอลนะบาทอกุนให้ลูกดังที่ทาตายนะนะเช่นเนี่ยกำรัดระบบอาหารสำหรับมูลฐานระบบลูกได้กำรัดทาขนมระบบอาหารนั่นคือขนมมนุษย์มันเนี่ยนั่นคือเมียนระบบปีคำอังกอขนมมวยทั้งไงតែអ្នកណាជាអ្នកកំណត់របបនេះរបបមានកម្រិតបែបនេះអ្នកណាគេបាទសំធុការបញ្ជាក់របបនេះជាសារាចរទូទៅបង្កើតក្នុងសង្គ្រាមនោះគឺក្នុងវិញ្ញាអាហ្នឹងគឺជាស្រូវវិញ25គីឡូដល់ទៅពេលអង្គក្នុងពេលរែងពេលហូបក្នុងសកលនឹងកម្រិត2ខំអង្គបាទអញ្ចឹងជារបបនេះហើយអ្នកកំណត់ហ្នឹងមិនមែនមូលដ្ឋាននេះបាទគឺឯកពីលើតាមរយៈតាមមុខអញ្ចឹងការធ្វើតំបន់តំបន់ស្រុកស្រុកឃុំជាទួទៅរមងបាទនេះជាសារាចរទួទៅដាក់អញ្ចឹងហ្មងបាទហើយខ្ញុំក៏បានទៅផ្សព្វផ្សាយឲ្យសកលអ្នកសេដ្ឋកិច្ចតាមសកលអនុវត្តតាមរូបភាពហ្នឹងបាទខ្ញុំសានឹងសូមអស់យោបល់បាទទៅបញ្ជាក់ឡើងវិញមិញគឺយើងអាចច្រឡំបន្តិចគឺលោកបានបញ្ជាក់នៅក្នុងសកិច្ចកម្មរបស់លោកគឺរបបអាហារនឹងជាអង្គរនឹងពីខំក្នុងមួយពេលមិនមែនមួយថ្ងៃទេក្នុងម្នាក់សំណួរបន្តទៅទៀតនឹងចង់សួរថាតើការបែងចែករបបអង្គរពីខំក្នុងម្នាក់នឹងមានការបែងចែកតាមកម្លាំងពលកម្មដែរទេនៅក្នុងមូលដ្ឋានរបស់លោកនឹងតើមានបែងចែកប្រភេទពលកម្មដែរទេប្រភេទពលកម្មទី1ទី2ទី3ទី4ឬក៏បែងចែករវាងអ្នកពេញអ្នកដែលមានអាយុធំមនុស្សចាស់ហ្នឹងហើយជាមួយនឹងកុមារដែរទេបាទសំទុគកម្មជ្ជការបែងចែករបបហ្នឹងជាទួទៅអត់គិតអ្នកធំអ្នកតូចកុមារអីទេបាទពីខំបាទផលពេលហ្នឹងហូបសហគមន៍គេថាបាយរួមហើយបាទអញ្ចឹងដោះស្រាយទៅតាមអត់មានបែងចែកអ្នកធំហូបប៉ុណ្ណឹងអ្នកកុមារអីប៉ុណ្ណឹងឯងគឺរួមបាទរួមមក
ក្រោយថ្ងៃ15មេសាឆ្នាំ2017ក្រោយថ្ងៃ15មេសាឆ្នាំ2017ឯកសារ ខាងអង្គរឲ្យបានពីរកំប៉ុងឬក៏លឹះជាងបន្តិចតើរបបអាហារដូចគ្នាឬក៏ខុសគ្នាពីរបបអាហារដែលគេបែងចែកនៅក្នុងតំបន់ដែលលោករស់នៅ ចំណែកការកំណត់ហេតុនៅកិច្ចប្រជុំមួយដែលប្រមូលបាននៅក្នុងតំបន់រឿងនេះគឺបង្ហាញថានៅក្នុងរបបថ្ងៃនេះសម្រាប់ជួនប្រជាពលរដ្ឋហ្នឹងគឺគេឲ្យអង្គរមាណិះហ្នឹងបានប្រហែលជាពីកំប៉ុងឬក៏លឺពីកំប៉ុងហ្នឹងបន្តិចវាសំស្របគ្នាដែរឬទេជាមួយនឹងការអនុវត្តនៅតំបន់ដែលលោករស់នៅឬក៏មូលដ្ឋានឃុំកំពង់ស្វាយដែលលោករស់នៅនោះ បាទសូមជួយតាមបញ្ជាក់និងជំរាបជូននៅសំណួររបស់លោកដែលបានលើកឡើងខ្ញុំសូមបញ្ជាក់ថាពីខំអង្គររួមជាមួយនឹងពោតនៅក្នុងកំពង់ស្វាយពេលនេះគឺបង្កពោតដូច្នេះត្រូវរួមជាមួយនឹងអង្គរពីខំសម្រាប់ហូបក្នុងមញ្ញៈធ្វើម៉េចឲ្យបាន ពោចិត្តប្រមួយនោះវានៅក្នុងសភាពខ្វះខាតបាទបាទគ្រប់ទាំងអស់សំឡងព្រោះចប់សង្គ្រាមភ្លាមហើយមនុស្សច្រើនហើយខ្វះអញ្ចឹងអ្វីដែលលើកឡើងពីខំនេះគឺពេលដែលខ្ញុំមកដល់ទៅដល់ភ្លាមហើយមកដល់កំពុងកជួននេះក៏ទៅមកប្រាប់ដែរថាអង្គរគឺមនៈយើងធ្វើម៉េចទៀមទាត់បានពីខំរួមជាមួយនឹងពោត នៅកន្លែងណាដែលបង្កអង្កើតពោតបានគឺអង្កើតមានពីខំលាយជាមួយពោតក្នុងហូបក្នុងមិញណាបាទក្នុងមួយពេលឬក៏មួយថ្ងៃអាហ្នឹងវាទៅតាមជាក់ស្ដែងអញ្ចឹងបាទសូមលើកឡើងខ្ញុំសូមធ្វើការបញ្ជាក់ជំរាបជូនប៉ុណ្ណេះបាទជាយោបល់សូមអស់ឥឡូវយើងសួរសំណួរនេះវាផ្សេងពីនេះទៅវិញ សំណួរជាបទពិសោធន៍របស់លោកតើលោកធ្លាប់ដឹងទេថាក្នុងអង្គរមួយគីឡូក្រាមហ្នឹងបើគិតជាកំប៉ុងកំប៉ុងអង្គរឬកំប៉ុងតដោះគោយើងរូបចាប់សពថ្ងៃនេះដែលយើងនិយមប្រើនៅក្នុងសង្គមខ្មែរសំណួរសួរថាក្នុងមួយគីឡូក្រាមស្មើប្រមាណប្រហាក់ប្រហែលស្មើនឹងប្រមាណកំប៉ុងអង្គរបាទចំនួននេះនឹងសកម្មភាពនេះសូមជំរាបមកចង់ខ្ញុំអត់បានដែលបាន ធ្វើទេអត់បានអង្កត់ឲ្យអត់មានបត់ពិសោធន៍បានគិតទៅដល់កម្រិតនេះទេបាទសូមអស់យោបល់បាទសូមជាស្មោះត្រង់បាទអត់បានបាទអរគុណហើយមុននឹងដល់ពេលសម្រាប់ថ្ងៃត្រង់យើងតាំងទំនួលមួយទៀតថានៅក្នុងសក្ខីកម្មរបស់លោកនៅចំពោះមុខតុលាការកំពូលកាលពីខែកក្កដាឆ្នាំ2015លោកបាននិយាយថារបបអាហារនៅកំពង់ស្វាយគឺពីខំសម្រាប់អាហារមួយ មួយពេលតើលោកហូបអាហារប៉ុន្មានពេលក្នុងមួយថ្ងៃប្រជាជនមូលដ្ឋានរបស់លោកក៏ហូបអាហារប្រមាណពេលក្នុងមួយថ្ងៃសូមជំរាបពេលនោះគឺបានតែពីរពេលទេ
ប៉ុន្តែខ្ញុំក៏មានការបើកទលាយប្រគំកំពង់ស្វាយនឹងវាមានផ្លែឈើដែរជាផ្លែល្មុតឬក៏ដំឡូងជ្វាអីហ្នឹងដូច្នេះខ្ញុំប៉ិនចិត្តមិនបានជាទូទៅទេខ្ញុំក៏គាត់ឲ្យលើកទៅតាមប្រធានកងហើយបើយើងមានលទ្ធភាពយើងឲ្យគេចូលបើមានល្មុតម្នាក់មួយម្នាក់អីចឹងទៅ អានឹងក្រោយពីរបបហូបបាយពីពេលហ្នឹងបាទនេះជាយោបល់ជាការលើកឡើងរបស់ខ្ញុំអប់រំទៅប្រធានកងប្រធានក្រុមពេលនោះបាទសូមអស់យោបល់បាទអរគុណណាស់ហើយសាក់សីមានការនឿយហត់ក្នុងការឆ្លើយតបនឹងសំណួររបស់យើងបើឥឡូវនេះដល់ពេលសម្រាប់ហើយអាចថ្ងៃត្រង់ឥឡូវអាចមានប្រកាសសម្រាប់ចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង 1 កន្លះ រុស្ស៊ីនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មការមន្ត្រីរដ្ឋបាលតុលាការរំរោះផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក្សីដល់សាក្សីរូបនេះនៅក្នុងអំឡុងពេលសម្រាប់ថ្ងៃត្រង់នឹងអញ្ជើញគាត់មកកាន់កន្លែងផ្ដល់សក្ខីកម្មនៅក្នុងបន្ទប់សារណការនេះវិញនៅរុស្ស៊ីនេះនៅវិធានម៉ោង 1 កន្លះហើយប្រកបអនុរដ្ឋមន្ត្រីឃុំឃាំងនងខ្លួនលោកខៀវសំផនត្រឡប់ទៅកាន់បន្ទប់រងចាំខាងក្រោមសា